អូ ដើមហើយ ដំណាំដាំបានច្រើនមែននេះអូមានផ្ទៀលទៀតមានផ្ទៀលស្អាតស្អាតទៀតអូសុំមើលតិចមើល មើលទៀងនេះ បាទ ចង់មើលទៀងណា មើលផ្ទៀល មើលទៀងនេះ ហ្នឹងហើយ ស្អាតមើលទៀងនេះ តែប៉ុតយើងថាមកកាប់អំពៅហូបទេដោយសារឃើញនេះការរៀបចំ ចា ផ្ទៀលទេផ្ទះរបស់គាត់ទេនេះ គាត់ ព្រះអាទិត្យ នៅតែម្នាក់ឯងទេ ប្រទៀលព្រះអាទិត្យ តែគាត់មិនមេម៉ាយទេណាតិចច្រឡំមកញ៉ែនៅម្នាក់ឯងតែមិនមេម៉ាយទេ នៅក្នុងផ្ទះហ្នឹងផ្ទះ អូអានេះស្អីគេការម៉ោង8 នេះផ្កាម៉ោង8ហើយរំពេង នេះនេះមកស្អាតស្អាតណាអូ អានេះហនុមានព្រះអាទិត្យ អានេះឈ្មោះគេហនុមាន ហនុមានព្រះអាទិត្យ ព្រះអាទិត្យ នេះហនុមានព្រះអាទិត្យស សហើយអានេះលយល ល យហ่ะ បងប្អូន ឃើញទេនេះនេះនេះអូអានេះលយហ៎ ណាលុយ អូហើយអានោះគាត់បបែកទេបបបបែកកូនណាឃើញទេនេះ នេះមេបាវបងប្អូន នេះអានេះឈ្មោះមេអំបៅ មេបាវ ដល់ហើយមិនងាយរកទេណាអាពពួកពទាននេះហើយសិត វា វាយើងដាំធ្វើឲ្យរិស័យយើងឡើងទៀត ហ្នឹងហើយហើយវាមកពីស្រុកគេផងហ្នឹង នេះ គាត់ គាត់ ខ្មែរយើងអត់សូវមានទេ ឃើញតែអញ្ចឹងណាគាត់តែគាត់អាចលក់បានមិនមែនតែដាំលម្អណា ចា គាត់ចេះរំលែកកូនកូនវា ចា ដើម្បីលក់បានទៀតនេះហើយនេះមានកូនពីង ស្អាតហើយវិញអនឡាញ នោះអានោះស្អីគេពុកមន់នេះគេរាជ ពុកមុននេះគេដល់ហើយនេះប៉ុណ្ណា នេះមើលនេះពីកម្មចដាទៅអូមើលវាធ្លាក់មកដល់ក្រោមហ៎ឃើញអត់ ស្អាត អានេះយើងអាចទិញយកទៅដាក់តាមគេ បាន ឃើញគេទិញគេដាក់ក្នុងអាហាងកាហ្វេ តែអ្នកភូមិស្អាតស្អាតទៅ លយនេះច្រើនណាស់ តែខ្ញុំលក្ខណៈធម្មជាតិទេបងប្អូនអើយធ្វើធម្មជាតិមានទាំងអស់ហ្នឹងត្រប់ នេះហើយមិនមែនមានតែអើយពទាលំអណាមានទាំង កាពណ៌ក្រហម មានទាំងត្រប់មានទាំងម្ទេស ដើមកទឹមដើមទន្ទឹម ហ្នឹងហើយ ហើយទន្ទឹមត្រប់ នេះនៅខាងនេះទៀតមុខផ្ទះនេះពេញហ្មងហើយនោះនេះផ្លឹកតា ហើយ តឥឡូវយើងទៅកាប់កាប់ដើមអំពៅដែលយើងបានដាំរយៈពេលប្រហែលខែ បានខែមួយឆ្នាំអីហ្នឹងអូន មួយឆ្នាំ ឆ្នាំហើយព្រោះមកនៅធ្វើផ្ទះបានមួយឆ្នាំហើយ អូដើមប៉ៅហ្នឹងមួយឆ្នាំហើយហើយធម្មជាតិ100% កែអបសុករបស់យើងផ្ទះយើង នេះ ខ្វះដីយើងបណ្ដោះ នេះស្អីគេជីពណ៌ត្រីជីគ្រប់មុខ នេះស្ពៃ អូមានស្ពៃស្ពៃទឿ ស្ពៃទឿនេះស្ពៃកញ្ញាញ់ នោះមានដើមលហុងឃើញទេអត់មានអត់មានសល់ដីទេណាឃើញអត់ មានសល់ទេ ដាំបាន បងអូនមកលេងកាប់អំពៅឲ្យបងអូនញ៉ាំដូចយើងពីសម័យដើមណា ហ្នឹង ពីសម័យដើមបងប្អូនមកលេងទទួលអំពៅទទួលលហុងតបហ៎ដល់តបផងនេះ អូអូទ្របល្អ ហ្នឹងចែកបេះផ្លែលក់អស់ច្រើន នេះ ព្រោះញ៉ាំអត់អស់ហ្នឹងណា ញ៉ាំអត់អស់លក់បានទៀតឃើញទេ បានទៀតតែផឹកជីក៏ដល់ដែរនេះដើមបឺន អូលយហា នេះមើល បើអឺដាក់ដាំហី ចា ល្អទៀតនេះមើល កប់កោមាន ក្រៃត្រវែង ចាប្រវែង អមរា 10គោក៏បាន នោះអំពៅអត់តកាប់ មកអញ្ចឹងយើងទៅកាប់អំពៅទទួលប្អូនយើងមកលេងទាំងអស់គ្នាអស់នេះអូនេះផ្លេចអួតចកាខ្ទឹម អូមានទាំងចកាខ្ទឹមទៀត មានចកាខ្ទឹមកាខ្ទឹម មានទាំងអស់ហ្នឹងស្អីក៏មានមិនហត់ទិញគេទេលក់បានទៀតហូបអត់អស់លក់បានទៀត ពពីអី ពីអីនេះមកអំពៅហ่ะតំណងហ่ะ នោះអីផ្កាតែមេអំបៅ អូអាផ្កា យើង ជីវិតអមតៈ តែមេអំបៅ ហ្នឹងហើយផ្កាអមតៈអីហ្នឹង មើលដើមទៀបឯបងប្អូន តែផ្ដាំមែនណាទៀមនេះ គាត់មកមួយ ប៉ុណ្ ឆ្នាំទេអីដើមទៀបនេះ ប៉ុណ្ណាណៃឯង គូដាំក្រោយពៅពៅអត់ ហើយមានដែរដាក់ជីដាក់អីទេ អត់ដាក់ទេធម្មជាតិសត្វមើលឃើញជីខ្លះរួញហ្នឹងនេះ អឺ ខ្លះរួញហ្នឹងដោយសារតែយើងអត់ប្រើជីអីទាំងអស់បណ្ដោយម្រះធម្មជាតិនេះគេហៅម្រះព្រៃម្រះអាចសត្វហ៎បងប្អូន ម្រះ មិនម្រះ ព្រៃ ស្រុក មិន យើង ម្រះផ្លែ ស្ងោរទេ ម្នាក់ហ្នឹងគេយកស្លឹក ចានេះស្លឹកគ្រៃខ្ញុំបបែកគុំគុំនេះខ្ញុំបបែកវា មែន អាហ្នឹង តា ទៅបានដូចបានខែអាគុំច្រើននោះថា2ខែទៅចុះ 2ខែ 2ខែអានេះអីទៅបានប្រហែលកន្លះខែទេ កន្លះខែមក បែក បែក ប៉ុណ្ណឹងណា បែក2 3ដើម តែមួយដើមទេយើងដាំយើងដាំតែមួយដើមទេច្រើនណាស់នេះអានេះអំពៅ បាទហើយគ្រាន់ជាងយើងຕົកដីតនេចោលហើយយើងចេះដាំ គឺអំពៅ មួយថ្ងៃតិចមួយថ្ងៃតិចហើយឥឡូវមកកាប់ ឥឡូវកាប់បងប្អូនស្រីខ្ញុំមកពី នេះអត់ដែរកាប់ទេណាទៅដាំកាប់លើកទី1ហ្នឹងនេះអាយយ យយនេះបងប្អូននេះណាស្នាដៃខ្ញុំនៅផ្ទះស្ត្រីមេផ្ទះ ហើយលើកទី ស្ត្រីមេផ្ទះណាដែលនៅផ្ទះអបសុកកុំឲ្យ stress ដាំដំណាំលេងបានហូបហូបអត់អស់បានលក់ហើយសប្បាយចិត្តធ្វើឲ្យយើងស្រស់ស្រាយ 1អត់ stress បាយហ៎ នេះ ថត់មែនតែយើងមានក្តីសុខ កាប់ចុងចេញ ចុងវាយើងអាចយកដាំ អូដាំបានទៀត ចា អូអាហ្នឹងគេដាំចុង ដាំចុងដាំអានេះវាខ្លាំងខ្លាំងហ្នឹង អូ ក៏បានតែបើយើងអត់សូវសម្បូរចុងវាយើងដាំទៅ បាទ យើងកាប់ទៅចេះមកយើងដាំមកបានមកគុំមកធំមក មើលសាក់ខ្សែសាក់កាប់ភ្លក់មកផ្អែមអត់ អែម អូអានេះដាំបាន នេះយើងយកអានេះមកយើងបកចេះដាក់ដាំកាប់មកកង់ចេះទៀតត្រឹមនេះមកអានេះមកកង់បានមកគុំល្អបណ្ដោយបងប្អូនគុំហ្នឹងនឹងល្អបណ្ដោយកាមេរ៉ាមែនចង់ភ្លក់មែន ចង់ភ្លក់ ពួកអាអាក្រោមគេហៅថាឆ្កែនោមដាក់អាចុងចេះហែលទឹកយកអាណាពីរហ្នឹងចុងចុងចេះហែលទឹក អានេះឆ្កែនំដាក់ អាក្រោមឆ្កែនោមដាក់ អូមែន ឥឡូវភ្លក់អាណា ភ្លក់ឆ្កែនំដាក់ ភ្លក់ឆ្កែនោមដាក់ អឺចែកភ្លក់ខ្លួនឯងទៅ នេះអត់ទេឲ្យកាមេរ៉ាមែនអ្នកភ្លក់ អរេភ្លក់ម្នាក់តិច ភ្លក់អ្នកតិចមានអីសប្បាយទៅបងប្អូនយើងនៅស្រុកស្រែជនបទនៅស្រុកស្រែជនបទយើងភ្លក់យើងចង់ហូបបន្លែធម្មជាតិខ្ញុំដាំមិនដាក់ជីទេបងប្អូនអើយព្រោះយើងដាំដើម្បី ហើយអំពៅនេះមើលផ្អែមអត់ អែម ពួកទាំងអស់គ្នា ហ្នឹងឆ្កែនំដាក់ ភ្លក់មកភ្លក់មក ហឹម ផ្អែម អែមដូចស្ករឆ្ងាញ់ណាស់ ហើយបានដាក់ស្ករអត់ អត់ដាក់ទេគេហៅអំពៅកែវឆ្នូត កែវឆ្នោត ហ្នឹងឆ្ងាញ់ណាស់ មើលខ្ញុំភ្ល មិន ក់ ដូចអំពៅស្ករនោះទេណានេះអំពៅកែវឆ្នូត អឺ ហឹម អត់មានធំក្លិនទឹកនោមឆ្កែទេ អត់ ជឿ ពូភ្លៀងមកភ្លៀងអស់ហើយ បាទ យើងកាប់កង់កង់ចេះមក វីដេអូយើងចាប់ត្រឹមហ្នឹងហើយបាទ ក៏ត្រឹមហ្នឹងឯង ជួយ Subscribe ម្នាក់មួយផង ចា like comment ឲ្យបេះដូង បាទ អ្នកអស់ ចង់ដឹងថា control គេដាំ តែមេផ្ទះនៅផ្ទះយើងត្រូវចេះដាំបន្លែដាំដំណាំអញ្ចឹងណាបងប្អូន ចង់ដឹងរបៀបដាំអីទៀតក៏បានដែរ ចា គាត់ចេះដាំហ្នឹងហើយចង់បានប្រទាលបានអីក៏ បានប្រទាលក៏មានលក់ដែរ មានលក់ដែរ ចាប្រទាលព្រះអាទិត្យ10ពណ៌ បាយបាយ បាយបាយ